ឈឺទៅនេះទៅចកេះទៅចាអូណាស់ចឹងគេជួងមកថាអត់ទៀតជួងខ្ញុំព្រោះអត់បានយូរគេមកយាយចកុងយ៉ាងម៉េចមកយាយអាចរៀបរំអត់បានវាមិនអលាស់អត់កើតអលាស់កើតបើដាក់ទៅដូចមិនទេដាក់ទៅជួងហ្នឹងហើយឬសូដែរសូមិនដាក់ទៅគ្រប់កាប់គ្រប់កាប់មកយាយពិបាកពេកចុះសម្រានពិបាកអត់សម្រានក៏ពិបាកដែរបាយព្រោះបាយព្រោះទីកាខោដាក់លាបទឹកលាបអីទៅក្បាលជួងហ្នឹងទៅមកលាបទឹកបាក់អល់ហ្នឹងមកយាយលាបដែររត់ដែរណាហត់ដល់មិនខំហត់ទេហងៃនេះវិញក្លាចាំហងៃអូតប៉ែយាយប៉ែដាក់ក្បែរខ្លួនអស់ហ៎ក្តៅអញ្ចឹងបានន័យថាមកយាយធ្វើការពេលថ្ងៃហ្នឹងក៏ពិបាកហ្នឹងហើយពិបាកអង្គុយអញ្ចឹងគេបត់ជើងហ្នឹងហើយអង្គុយហើយយកឡើងសម្រាមក៏ពិបាកទៀតពិបាកណាស់ដេកលក់ទៅយប់ដល់ទៅលក់ទៅថ្ងៃកូនចឹងណាស់លងុយមិនតែដេកក៏ដេកលក់ដូចលឿនលឿនទៅដឹងខ្លួនមិនចុះមកយប់ពិបាកដេកលក់ពិបាកដេកចឹងសម្រាមនោះមិនវាខ្ទោកខ្ទោកខ្ទោកនោះចាហ្នឹងហើយដល់ណាស់បានជួងនោះខ្ទោកខ្ទោកទៅណាបាទចឹងបាទដាក់ឲ្យទៅឈឺប្រហែលឆ្នាំហើយមកយាយបើគិតទៅថាវាឲ្យຕົកអាក្បាលជួងយើងប្រហែលប្រហែលឆ្នាំមកយាយដល់ប្រហែលឆ្នាំយូររាប់លេងចាំជាមករហូតចុះកន្លងទៅហ្នឹងមកយាយធ្លាប់ទៅរហូតឆ្នាំ8ឆ្នាំអីហ្នឹងលោកហូបដល់តាតែញហូបដល់តាមិនដែរមកយាយឡាប់ទៅបាត់ឈឺដល់មកលេបឆ្នាំហ្នឹងទៅទៅឈឺទៀតទៅពីរដងលេបទៅអន់ឈឺទៅ4-10ថ្ងៃទៅយើងឡើងលេបឈឺទៀតទៅអញ្ចឹងការចំណាយកន្លងទៅមកយាយគិតថាចំណាយច្រើនអត់ការឈឺលោកមុនណាមុនប្រើផលិតផលនេះណាចាអស់ច្រើនដែរអស់ច្រើនដែរហ្នឹងចុះមកយាយពេលដែលបានប្រើជាមួយអ្នកធំឆ្លាតយាយនេះមកយាយស្រួលខ្លួនមិនស្រួលដែរអត់ញ័រខ្លួនដែរទៅលេបទៅអត់ញ័រខ្លួនមិនដែរមកយាយមិនចិត្តទៅភពមុនដំបូងមុនមិនពីមុនមិនចិត្តញ័រហត់ហត់មកហើយដំបូងញ៉ាំអស់ប្រហែលមកយាយឃើញគិតថាវាប្លែកអស់3ផ្ទះ3ផ្ទះហ្នឹងហើយប្លែកអីលេបទៅហត់អន់ឈឺអន់ឈឺចាអំដងច្បាស់លុយអីតតាក់ទៀតចេះដេកគិតអញ្ចឹងឈឺយូរហើយបន្តែយូរហើយបានញ៉ាំតមកប្រអប់ចាក៏ដាច់យូរដែរមកយាយណាចាដាច់មួយខែអត់ថាម្លឹងហ៎អូខេអញ្ចឹងមកយាយឥឡូវមកយាយប្អាចប្រហើបប្រាប់ចៅប្រាប់បងប្អូនយើងបានទេថាជកុងឥឡូវនេះមកយាយរៀងដើរបានជាងមុនឆ្ងាយចាបានចេះប្រាប់គេថាលេបទៅអន់ឈឺបាទអញ្ចឹងអាលឺសូកលាស់អីហ្នឹងប្រសាជាងមុនហ៎ចាអត់អីមិនយីណាមកយីអាចកលាស់ឲ្យបងប្អូនយើងមើលបន្តិចបានហ៎វាមិនដែរអូតាំងពីហ្នឹងលេងអីហ៎អូអោនងើបហ៎អត់អីមកយីណាអន់ចេះទៅអត់ទៅអីទេឈឺណាស់ដាក់ឲ្យដាក់ឈឺជីកេះដាក់ឲ្យទៅឆ្ងាយឲ្យឈឺជីកេះដាក់ងើបចង់រួចទេអូតើបាត់ថាបានទៅតូទៅទៅតើបានអង្គុយអង្គុយអង្គុយហើយឈឺសម្រាប់ថ្ងៃនេះអ្វីដែលមកយីចែកម្លេះថាអ្នកញ៉ាំអាតាមសាឡាក់នឹងស្រួលនឹងវារឿងពិតអត់ចាមកយាយចែកម្លែកចៅមិញថាញ៉ាំតាមសាឡាក់នឹងវាស្រួលខ្លួននឹងរឿងពិតអត់ឬក៏សំដែងក៏ហកបងប្អូនយ៉ាងទេអត់ហកទេមែនតើមកយាយណាចាបាទបានជាពិតមកយាយណាចាចាហកទេចាខកអី